កជនជាទីមេត្រីព័ត៌មាននៅពេលនេះពែផ្ព័ន្ធទៅនឹងក្រុមดนตรีដ៏ល្បីរបស់ចក្រភពអង់គ្លេសគឺ Cool Play បានបដិងអតីតអ្នកគ្រប់គ្រងរបស់ខ្លួនទាមទារសំណងជាទឹកប្រាក់នោះគឺខ្ទង់17លានដុល្លារអាមេរិក ក្រមดนตรีលបៃរបស់ចក្រភពអង់គ្លេស Cool Play បានចាប់ផ្ដើមធ្វើការបដងតវ៉ាប្រឆាំងនឹងអតីតអ្នកຈັດការដែលមានឈ្មោះថា Theo Holmes គណៈបណ្ដឹងនេះគឺមានតម្លៃរហូតដល់ខ្ទង់ជាង17លានដុល្លារបណ្ដឹងនេះគឺកើតមានឡើងបន្ទាប់ពីលោក Theo Holmes អតីតអ្នកຈັດការទូតរបស់ក្រមនេះបានបដងក្រមកាលពីរយៈកាលក្តៅគំឡុងទៅដោយចាត់ការកាន់ថាក្រមជំនាញមួយនេះបានជំពាក់កម្ចីជាងសា ដែលមិនបានបង់ឲ្យខ្លួននេះតាមការចេញផ្សាយរបស់ស្ថាប័នព័ត៌មាន CNA នៅថ្ងៃទី10ខែតោឡាឆ្នាំ2023 Holmes ដែលបានធ្វើការឲ្យក្រុមចម្រៀង Khoul Phle អរិយាពេលជាង20ឆ្នាំរហូតដល់លោកត្រូវបានបណ្តឹងចេញនៅឆ្នាំ2022ហើយលោកបានបដិសេធគ្រីសម៉ាទីននិងក្រុម Dinosaur ក្នុងខែសីហាដោយចាប់ប្រកាសថាក្រុមទាំងនោះបានជំពាក់លុយលោករាប់លានដុល្លារនៅក្នុងកម្រៃជើងសាដែលមិនបានបង់គណៈកាអះអាងទាំងនេះ ត្រូវបានក្រមតន្ត្រីខាងលើប៉ាដេស្តាតហើយរហូតមកទល់នឹងពេលនេះគឺមានការបង្ដឹងតវ៉ាបកវិញតាមផ្លូវច្បាប់នៅចំពោះមុខតុលាការតែម្ដង នៅក្នុងពេលបណ្ដឹងក្រមនត្រ័យបានប្រកាសថាហូមេសប្រាជ័យក្នុងការទรวจពិនិត្យនឹងក្របក្រងថាវិការការប្រកុំនត្រ័យតិចចោខណៈពួកគេកំពុងស្វែងរកសំណងនៃការខូចខាតដែលមានតម្លៃខ្ទង់ជាង17លានដុល្លារនៅក្នុងបណ្ដឹងដែលត្រូវបានដាក់ទៅកាន់តុលាការកំពូលក្នុងទីក្រុងឡុងតែយ៉ាងណាជំនវិញសិក្ដីសម្្រាច់របស់តុលាការយ៉ាងណានោះនៅមិនទាន់ដឹងនោះទេ